ស្វាគមន៍លោកអ្នកមកកាន់ហងមាស Flash News ផ្ទុះការរិះគន់លើបណ្ដាញសង្គមករណីវិទ្យាល័យបវលយកលុយសិស្ស 50,000 រៀលនៅក្នុងមួយខែសាលាវិទ្យាល័យបវលខេត្តបាត់ដំបងចេញការបំភ្លឺជុំវិញទៅនឹងករណីយកលុយសិស្សម្នាក់ 50,000 រៀលនៅក្នុងមួយខែក្រោយពីផ្ទុះការរិះគន់លើបណ្ដាញសង្គមតាមរយៈវីដេអូមួយថតដោយអាណាព្យាបាលសិស្សខណៈដែលពួកគាត់ជួបជាមួយនឹងគណៈគ្រប់គ្រងសាលានិងគ្រូបង្រៀនដើម្បីពិភាក្សាទៅលើការរៀបចំកម្មវិធីរៀនពេញមួយថ្ងៃបតាមលិខិតលោកហួរវុធីនាយកសាលាវិទ្យាល័យបវលជូនប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបាត់ដំបងកាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2024កន្លងទៅដោយបញ្ជាក់ពីកម្មវត្ថុការរៀបចំការសិក្សាពេញមួយថ្ងៃសម្រាប់ឆ្នាំសិក្សាឆ្នាំ2024-2025កម្មវិធីសិក្សាពេញមួយថ្ងៃដោយបន្ថែមម៉ោងសិក្សាផ្ដល់នូវអត្ថប្រយោជន៍នៃការសិក្សាទៅដល់សិស្សនោះត្រូវមានការចូលរួមរបស់អាណាព្យាបាលសិស្សនិងការប្រើប្រាស់ថវិកាជាដើមជុំវិញទៅនឹងបញ្ហានេះលោកយីសុងគីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបាត់ដំបងបានបង្ហាញសំណេរលើគណនី Facebook របស់ខ្លួនថាការបញ្ចេញមតិរបស់ម្ចាស់ភេកមួយចំពោះករណីយកលុយសិស្សម្នាក់ 50,000 រៀលនៅក្នុងមួយខែនៅវិទ្យាល័យបវលគឺមិនត្រឹមត្រូវទេតាមពិតគណៈគ្រប់គ្រងវិទ្យាល័យបវលបានអនុវត្តកម្មវិធីការសិក្សាពេញមួយថ្ងៃដែលជាកម្មវិធីមួយរបស់ក្រសួងអប់រំសំណេររបស់លោកបានបន្តទៀតថាកម្មវិធីនេះក្នុងគោលបំណងផ្ដល់នៅបំណិនសតវត្សទី21ទៅដល់សិក្សានុសិស្សនិងបំពន់សិស្សរៀនខ្សោយម្យ៉ាងទៀតកម្មវិធីនេះក្រសួងអប់រំបានលើកទឹកចិត្តឲ្យសហគមន៍និងអ្នកអាណាព្យាបាលចូលរួមថវិកាទៅតាមគោលការណ៍ឯកភាពនិងស្ម័គ្រចិត្តដោយមិនមែនជាការបង្ខិតបង្ខំនោះឡើយខត់ខ្លួនមនុស្ស3នាក់ពាក់ព័ន្ធទៅនឹងករណីហិង្សាបណ្ដាលឲ្យយុវជនម្នាក់បានស្លាប់សមត្ថកិច្ចស្រាវជ្រាវឃាត់ខ្លួនមនុស្ស3នាក់ក្រោយប្រើប្រាស់ដបងដេញវិគ្នាបដាលឲ្យជនរងគ្រោះម្នាក់រត់គេចហើយលោតចុះទៅក្នុងស្រះលង់ទឹកស្លាប់ករណីខាងលើកម្លាំងអធិការស្រុកសង្កែនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024កន្លងទៅបានចុះស្រាវជ្រាវឃាត់ខ្លួនអ្នកដែលបានពាក់ព័ន្ធចំនួន3នាក់ក្រោយធ្វើសកម្មភាពដេញវាយក្រុមយុវជនមួយក្រុមទៀតកាលពីថ្ងៃទី9ខែកញ្ញានេះត្រង់ចំណុចក្រុមទី6នៅក្នុងភូមិជំនិកខុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងធ្វើឲ្យជនរងគ្រោះម្នាក់បានរត់គេចរហូតលោតចូលក្នុងស្រះទឹកជ្រៅលង់ស្លាប់តែម្ដងក្រុមជនបង្កដែលឃាត់ខ្លួនបានឆ្លើយសារភាពថាពួកគេពិតជាបានធ្វើសកម្មភាពដេញវាយក្រុមយុវជនគូទំនាស់ពិតប្រាកដមែនថែមទាំងបានយកដបងដែកទៅវាយបំផ្លាញម៉ូតូរបស់ជនរងគ្រោះបណ្ដាលឲ្យខូចខាតថែមទៀតដោយសារតែរឿងគំនុំកន្លងមកជនសង្ស័យទាំង3នាក់មានឈ្មោះថាខុនសុខេនភេទប្រុសមានទីលំនៅនៅឃុំខ្នារមាសស្រុកបវលនិងឈ្មោះហឺតលៃហៀងភេទប្រុសនិងឈ្មោះស្រស់សវណ្ណាភេទប្រុសទាំង2នាក់មានទីលំនៅនៅភូមិឃុំកាត់ហេតខាងលើចំណែកឯជនរងគ្រោះមានឈ្មោះថាខឿតសាហ្វុងភេទប្រុសរស់នៅភូមិឃុំជាមួយនឹងជនបង្កដែរចាប់រថយន្តកែច្នៃដឹកឈើគ្មានច្បាប់ជាង6ម៉ែត្រគីបនៅខេត្តកំពង់ស្ពឺរថយន្តកែច្នៃមួយគ្រឿងលួចដឹកឈើអាជ្រុងជាង6ម៉ែត្រគីប
រូវបានក្រុមការងារសង្កាត់រដ្ឋបាលប្រៃឈើសំរងតុងស្ទាក់ចាប់បាននៅលើផ្លូវជាតិលេខ44នៅក្នុងសង្កាត់ច្បារមុនក្រុងច្បារមុនខេត្តកំពង់ស្ពឺកាលពីថ្ងៃម្សិលមិញនេះសមត្ថកិច្ចជំនាញបានឲ្យដឹងថារថយន្តមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ PK0021 ដឹកឈើអាជ្រុងប្រភេទលេខ1និងលេខ2និងប្រភេទក្រៅលំដាប់ថ្នាក់ចំនួន10ដុំនិង 6.737 មេត្រគូបរថយន្តកែច្នៃមួយគ្រឿងនេះដឹកឈើចេញពីខេត្តកោះកុងឆ្លងកាត់តាមភូមិសាស្ត្រខេត្តកំពង់ស្ពឺតែអ្នកបើកបររថយន្តបានកិច្ចខ្លួនបាត់បច្ចុប្បន្នទាំងរថយន្តនិងឈើទាំងអស់ត្រូវបានយកមករក្សាទុកបណ្ដោះអាសន្ននៅស្នាក់ការខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ស្ពឺដើម្បីຈັດការបន្តទៅតាមនីតិវិធីគ្រឹះស្ថានអង្គរនឹងលក់បានចូលទស្សនាតំបន់អង្គរសម្រាប់រយៈពេល1ថ្ងៃជូនភ្ញៀវទេសចរបរទេសដោយម៉ាស៊ីនស្វ័យប្រវត្តិចាប់ពីខែតុលាតទៅគ្រឹះស្ថានអង្គរនឹងលក់បានចូលទស្សនាតំបន់រមណីយដ្ឋានអង្គរជូនទៅដល់ភ្ញៀវទេសចរបរទេសសម្រាប់ការទស្សនារយៈពេល1ថ្ងៃដោយម៉ាស៊ីនស្វ័យប្រវត្តិវិញចាប់ពីខែតុលាឆ្នាំ2024នេះតទៅលែងត្រូវការឈរតម្រង់ជួរទិញសម្បត្តិដូចមុនទៀតហើយបើតាមលោកលីសែអគ្គនាយកគ្រឹះស្ថានអង្គរបានបញ្ជាក់ថាម៉ាស៊ីនស្វ័យប្រវត្តិលក់សម្បត្តិនេះនឹងត្រូវដាក់នៅ3ទីតាំងគឺនៅគ្រឹះស្ថានអង្គរដែលជាទីតាំងលក់សម្បត្តិបច្ចុប្បន្ននៅមុខប្រាសាទអង្គរតូចនិងនៅក្នុងទីក្រុងសៀមរាបលោកបានបន្តថាភ្ញៀវទេសចរដែលទិញសម្បត្តិទស្សនាអង្គរសម្រាប់រយៈពេល1ថ្ងៃនេះអាចទិញតាមម៉ាស៊ីនស្វ័យប្រវត្តិនេះបានដោយមិនចាំបាច់តម្រូវឲ្យមានរូបថតឬត្រូវបំពេញព័ត៌មានអ្វីនោះទេដែលឡែកសម្រាប់បានចូលទស្សនារយៈពេល3ថ្ងៃនិង7ថ្ងៃគឺនៅរក្សាលក់ក្នុងបញ្ជរដដែលប៉ុន្តែនៅពេលខាងមុខយើងនឹងកែសម្រួលឲ្យមានភាពទន់ភ្លន់ជាងនេះលោកបានអះអាងថាឯកឧត្តមឧបនាយករដ្ឋមន្ត្រីអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងមកប្រកាសដាក់ឲ្យប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនេះនៅថ្ងៃទី9ខែតុលាខាងមុខនេះហើយចំណតកុងតឺន័រថ្មីតម្លៃ760លានដុល្លារនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃស្អែកនេះចំណតផែកុងតឺន័រថ្មីប្រវែង253ម៉ែត្ររបស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុនឹងដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអធិបតីហ៊ុនម៉ាណែតគម្រោងនៃការអភិវឌ្ឍកំពង់ផែនេះត្រូវបានបែងចែកជា3សំខាន់ៗរួមមានចំណតផែច្រាំងទំនិញទូទៅចំណាយថវិកាប្រមាណ32លានដុល្លារអាមេរិកចំណាយឯចំណតផែកុងតឺន័រទឹកជ្រៅថ្មីជំហានទី1ចំណាយថវិកាប្រមាណ243លានដុល្លារនិងចំណតផែកុងតឺន័រទឹកជ្រៅថ្មីជំហានទី2និងជំហានទី3ចំណាយថវិកាប្រមាណ698លានដុល្លារអាមេរិកចំពោះគម្រោងនេះបានប្រើប្រាស់ថវិកាសរុបប្រមាណ973លានដុល្លារដែលក្នុងនោះ760លានដុល្លារគឺជាអនុទានសម្បទានពីរដ្ឋាភិបាលជប៉ុនខណៈដែលរាជរដ្ឋាភិបាលកម្ពុជាចំណាយ192លានដុល្លារនិងថវិកាផ្ទាល់របស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុចំនួនប្រមាណ21លានដុល្លារអាមេរិកតាមការរំពឹងទុកគម្រោងសាងសង់ចំណតផែកុងតឺន័រថ្មីទាំង3ជំហាននេះនឹងប្រែក្លាយទៅជាសមត្ថភាពកំពង់ផែស្វាយ័តក្រុងព្រះសីហនុទៅជាកំពង់ផែអន្តរជាតិខ្នាតធំប្រកបដោយភាពប្រកួតប្រជែងដែលអនុញ្ញាតឲ្យនាវាកុងតឺន័រធំធំពីគ្រប់តំបន់នៅក្នុងពិភពលោកនេះអាចចូលចតបានដោយងាយស្រួលសូមអរគុណលោកអ្នកចំពោះការគាំទ្រហងមាស Flash News